ពាក្យថាម៉ែហ្នឹងគឺវាមានន័យសំខាន់ពាក្យដំបូងដែលយើងពោលមុនគេបងអស់ពាក្យម៉ែហ្នឹងពាក្យម៉ែមានន័យពិរោះខ្លាំងណាស់ប្រជុំគុណក្រាស់ក្រៃជាងធរណីពាក្យម៉ែពិរោះក្រោបលើប្រតិពីល្អដូចគិរីពេញដៅរុក្ខាមើលធម្មតាគិរីស្អីគេគិរីភ្នំល្អដូចគិរីពេញដៅរុក្ខាហើយបើភ្នំអត់មានដើមឈើរុក្ខាអីគេរុក្ខាដើមឈើបើភ្នំអត់មានដើមឈើអាហ្នឹងគេហៅភ្នំតងោលណាតងោលលុចលោកអត់សក់អញ្ចឹងណាអញ្ចឹងចង់និយាយថាភ្នំអត់ដើមឈើអត់ល្អទេអញ្ចឹងហ្នឹងហើយពាក្យម៉ែពិរោះហ្នឹងគឺដូចក្នុងន័យថាដូចជាភ្នំដែលមានរុក្ខាហ្នឹងហើយហើយព្រៃធំមានសត្វជាគ្រឿងលម្អឃើញទេព្រៃធំប៉ុន្តែបើអត់មានសត្វព្រៃវាអត់មានលម្អព្រៃអីកើតទេចូលទៅមានតែព្រៃវាអត់មានសត្វបើយើងចូលទៅក្នុងព្រៃធំយកឃើញសត្វឆ្លុះយើងឃើញសត្វមរឹកគីប្រះលំងអីរត់ប្រសិទ្ធិប្រសាទពេញព្រៃយើងថាអូគេនេះព្រៃធំមានសត្វជាគ្រឿងលំអភិរិយាបវរលំអភិសដាគេនេះភិរិយាបវរមានភិរិយាល្អហ្នឹងគឺលំអភិសដាភិសដាហ្នឹងគឺប្តីបាទភិសដាគឺប្តីតែកាលណាមានភិរិយាល្អទៅគឺលើកតម្កើងឲ្យតម្លៃប្តីភិយាបវរលំអភិសដាដល់ចុងក្រោយនេះកាន់ទៅវិរុសទៀតទ្វីបលោកល្អស្រស់ក៏ព្រោះសុរិយាសត្វក្នុងលោកាល្អព្រោះមានម៉ែហ្នឹងយើងសត្វតែមានម៉ែល្អបើយើងធៀបទៅអ្នកផ្សេងដែលអត់ម្ដាយអត់ឪពុកកើតមកគេបោះចោលធុងសំរាមគេដាក់ថងខ្មៅបោះចោលនៅកំណោសំរាមជុំកាលគេដាក់ទៅនឹងថ្នល់អាទេសភ្លើងនឹងបោះទៅក្នុងទឹកហើយត្រូវបានគេរើសយកមកចិញ្ចឹមជុំកាលក៏រើសមិនទាន់ស្លាប់អភ័ព្វកំសត់បណ្ណាប៉ុន្តែបែរជាយើងនេះមានម្ដាយមានឪពុកអញ្ចឹងដែលយើងឃើញពន្លឺព្រះអាទិត្យដល់ថ្ងៃនេះអាយុ40 50គ្រប់គ្នាទៅហើយរួមទាំងអាត្មានេះផងបើគុំមានម្ដាយមានឪពុកគឺមិនមានថ្ងៃនេះទេហ្នឹងអញ្ចឹងបានអាការដែលយល់ឲ្យស៊ីជម្រៅទៅនឹងពាក្យទាំងអស់នេះគឺអាស្រ័យបញ្ញាអញ្ចឹងបានតួធម៌អង្គធម៌ដ៏សំខាន់នៅក្នុងកូនល្អហ្នឹងគឺបញ្ញាដែលមានកតញ្ញុតាធម៌នេះហើយការដែលមានការដឹងគុណហើយនៅមានមួយទៀតគឺតបគុណនឹងឲ្យបានជាប្រក្តីរឿយរឿយនេះវិជ្ជាត្រង់ពាក្យតកូនល្អគឺមានការដឹងគុណហើយតបគុណអង្គធម៌គឺបញ្ញាដែលកើតមានសម្រាប់កូនប្រុសស្រីនឹកដល់ពាក្យនឹងអាការដែលយើងយល់ពាក្យទាំងអស់នេះដែលធ្វើឲ្យយើងនឹកដល់គុណរបស់ម្ដាយមានពាក្យជាច្រើនដែលយើងអានយើងស្ដាប់ហើយរំជួលចិត្តនឹកឃើញហើយអាការដែលឃើញដឹងច្បាស់ហ្នឹងគឺជាតួបញ្ញាដឹងថាអូម៉ែពិតជា
មានគុណដ៏ធំធេងមែនដែលក្នុងមួយជាតិមួយអត្តភាពនេះម៉ែមានតែមួយទេរីឯឪនោះក៏មានតែមួយដូចគ្នាហ្នឹងហើយអញ្ចឹងបើយើងគិតពីការលះបង់គុណបំណាច់ដ៏ធំធេងរបស់លោកឪពុកអ្នកម្ដាយហ្នឹងគឺកាត់ថ្លៃមិនបានទេដូចបងសុកជាកាត់លើកមិញថាដឹងថាកូនឈឺពេលណាគឺយកកូនទៅពេទ្យពេលហ្នឹងប៉ុន្តែដល់ពេលម្ដាយពុកឈឺវិញនេះអាបងយកឲ្យដឹងអាប្អូនយកឲ្យដឹងឃើញណាអាទី2យកឲ្យដឹងអាទី4យកទៅឲ្យដឹងឬក៏ប្រាប់តគ្នាហ្នឹងណែយកគាត់ទៅផងខ្ញុំរវល់ឃើញណាហ្នឹងហើយអញ្ចឹងបានពាក្យអប់រំដូចឃ្លាថាលោកឪពុកអ្នកម្ដាយនឹកកូនដូចច្រវាប្រដិញរីឯកូននឹកឪពុកម្ដាយវិញដូចព្រះបែរខ្នងមានន័យថាដូនតាយើងហ្នឹងគឺស៊ីជម្រៅក្នុងពុទ្ធសាសនាមិនបានស៊ីជម្រៅរាល់ការបែរប្រភពទៅខាងក្រោយរាល់ការញញឹមរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនមែនសុទ្ធតែចេះតែបែរប្រភពចេះតែញញឹមទេគឺមានហេតុមានហេតុបច្ឆាសមណៈអ្នកដើរពីក្រោយនិមន្តពីក្រោយព្រះសម្មាសម្ពុទ្ធមានព្រះអានន្ទជាដើមនឹងតែងតែសួរនៅពេលដែលព្រះអង្គងាកប្រភពទៅខាងក្រោយឬនៅពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គញញឹមព្រះអានន្ទសួរព្រះមានហេតុអីកើតឡើងអញ្ចឹងមានន័យថាកំរនឹងព្រះអង្គងាកប្រភពទៅខាងក្រោយហើយកំរនឹងព្រះអង្គមានប្រភពញញឹមណាស់ហ្នឹងហើយហ្នឹងហើយអញ្ចឹងសេចក្តីនេះគឺចង់បង្ហាញថាជាធម្មជាតិជាលក្ខណៈមួយដែលយើងគិតឃើញថាវាជាការពិតនៅក្នុងលោកនេះគឺកូនប្រុសស្រីមិនសូវបាននឹកគិតដោយម្ដាយឪពុកនឹកកូនទេហ្នឹងហើយកូនប្រុសស្រីហ្នឹងគឺថាកម្រហ្នឹងមានដែរប៉ុន្តែមួយមួយមិនទូទៅទេហ្នឹងហើយតែបើចំពោះឪពុកម្ដាយវិញពេលច ਵਾ បដិញហ្នឹងគឺវាបដិញគ្នាអំទូកឲ្យបានលឿនលួយទៅមុខហ្នឹងតើតែច ਵਾ ហ្នឹងវាលឿនដែរបដិញគ្នាយ៉ាងណាទឹកចិត្តឪពុកម្ដាយគាត់លឿនលះណាស់កូនទៅណាមកណាហ្នឹងទូរស័ព្ទសួរនាំរហូតដល់កូនខ្លះភុញត្រង់ស្ដីបន្ទោសតបមកវិញអីអីចឹងទៅព្រោះគេកំពុងរវល់ផងឲ្យដល់ពេលម្ដាយពុកចេះតែសួរនាំអីពេកទៅក៏ទៅជាកើតទោសៈចិត្តមួម៉ៅក្ដៅក្រហាយអីក៏សឹងតែមានហូរហែមកដែរប៉ុន្តែដល់ពេលទុកព្រួយកើតឡើងដូចមានអាសន្នមានបញ្ហាអីភ័យខ្លាំងអ្នកដែលកូននឹកដល់មុនគេហ្នឹងគឺម៉ែហ្នឹងឯងម៉ែអើយជួយកូនផងណាអើអើជួយកូនផងកូនមានអាសន្នកូនមានបញ្ហាចេះមួយចោះពីរហ្នឹងអានេះពាក្យខ្មែរមានមួយទៀតដែរថាតើឃើញក្ដាមមួយឈូសបានស្រក់ទឹកភ្នែកហ្នឹងឯងមែនទេតើឃើញក្ដាមមួយឈូសបានស្រក់ទឹកភ្នែកមានន័យថាតើតែមានទុកព្រួយខ្លាំងបាននៅឃើញម៉ែម៉ែអើយជួយកូនផងអើអើយជួយកូនផងណាគុណម៉ែគុណឪអញ្ចឹងកន្លែងនេះដែរយើងបង្ហាញថាយើងមិនអាចអត់ម្ដាយឪពុកបានទេហ្នឹងហើយ
នៅពេលដែលយើងមានបញ្ហាអីគឺយើងតែងតែឃើញគុណលោកឪពុកអ្នកម្ដាយយើងបានពាក្យមិញនេះបើអាចចាំឲ្យរត់មាត់ទៅក៏បានជាគតិស្ដាប់ពីរោះហើយប៉ុន្តែយើងអត់ចាំវាភ្លេចដឹងថាម៉េចណាណាពាក្យម៉ែមានន័យពីរោះខ្លាំងណាស់ប្រជុំគុណក្រាស់ក្រៃជាងធរណីពាក្យម៉ែពីរោះក្រោបលើប្រតិពីល្អដូចគិរីពេញដោយរុក